កាពិនចឹងសតារាសម្ដែងអ្នកនាងស៊ូសុធិរាបកស្រាយអំពីមូលហេតុដែលនាំឲ្យឆ្លាក់ខ្លួនក្រគឺដោយសារតែមូលហេតុចាញ់បោកគេបងប្អូនជាទីគ្រប់ប្របអានអ្នកនាងស៊ូសុធិរាដែលធ្លាប់មានហៃសូជាពិសេសល្បីចိုင်းមិនខ្វះឡានសេរីទំនើបទំនើបនៅផ្ទះល្អល្អដែលមានតម្លៃថ្លៃថ្លៃមានមុខមាត់នៅលើបណ្ដាញសង្គមជាពិសេសក៏ជាអ្នកសិល្បៈម្នាក់ដែលមានឈ្មោះបោះសំឡេងស្រាប់តែមួយរយៈចុងក្រោយនេះកំពុងតែល្បី រឿងស៊ូសុធិរាចំเปียបំណលគេវាន់កហើយជាចុងក្រោយស្រាប់តែមានជំងឺវិកលចរិតជាពិសេសប្រឆ័យប្រសាសន៍ដែលនាងបានកាត់ជំងឺនេះរយៈពេល5ឆ្នាំនិងលេបថ្នាំអស់រយៈពេល3ឆ្នាំហើយដោយករណីនេះផងដែរបង្កឲ្យមានការផ្ញើបាល់យ៉ាងខ្លាំងនៅក្នុងការបកស្រាយរឿងចំเปียបំណលរាប់ម៉ឺនដុល្លាររបស់អ្នកនាងស៊ូសុធិរាបង្កឲ្យមានការផ្ញើបាល់យ៉ាងខ្លាំងនៅលើបណ្ដាញទំនាក់តំណងសង្គម ក្រៅពីដែលនាងនិយាយបែបលក្ខណៈរវើរវាយហាបីដូចជាមនុស្សមិនគ្រប់ដោយពីមុននោះទេដូចនៅក្នុងកម្មអោយប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអំពីខ្ញុំបាទបាននិយាយអំពីអ្នកនាងសឿសុធិរាបងប្អូនប្រកាសជាបានជ្រាបច័យជាមិនខាននោះទេអ្នកនាងគឺជាអតីតតារាសម្ដែងស្រីម្នាក់ដែលមានឈ្មោះបោះសម្លេងនិងទទួលបានការគ្រប់ត្រូលខ្លាំង ស្រាប់តែមួយរយៈពេលមុននាងបាត់ពីការងារសម្ដែងដោយរវល់ជាមួយនឹងការងាររោគស៊ីជុកច័យខ្លាំងគឺការរោគស៊ីធ្វើជាមេតុងទីននៅពេលដែលធ្វើជាមេតុងទីនមកយងទៅតាមការបញ្ជារបស់សួរសុធិរានៅក្នុងរដូវកាលកូវីដនេះនាងមានបញ្ហាប្រចាំដោយសារតែកូនតុងទីនជាច្រានអ្នកមិនព្រមចេញសងហើយបណ្ដាលឲ្យនាងនឹងត្រូវការចេញសងគេនឹងបញ្ឈប់មុខចំពោះបំណុលនានា ជាពិសេសអំពីសំណាក់កូនតុងទីននឹងមិនត្រឹមតែបំណងអ្នកនាងស៊ូសុធិរាក៏បានបញ្ជាក់បន្ថែមទៀតថាបំណុលដែលជាប់ស្អិតរហុនមកតុននឹងពេលបច្ចុប្បន្នខ្លះសងស្ទើរតែរួចអស់ទៅហើយនៅស ਾਲ ត្រឹមតែ3ទៅ400ដុល្លារក៏ថត់ផុសគាត់ដែរនៅធ្វើឲ្យគាត់ឈឺចិត្តខ្លាំងណាស់ហើយបំណុលមួយចំនួនដែលគាត់ជំពាក់រហុនមកតុននឹងពេលបច្ចុប្បន្នគាត់នៅតែប្រជុំមុខជាមួយនឹងការសងអ្នកនាងស៊ូសុធិរាបានបញ្ជាក់បន្ថែមថា រឿងរ៉ាវនៃការណីដែលនាងធ្លាក់ខ្លួននេះគឺដោយសារតែបញ្ហាធំគឺការណីមានគេបោកដោយចិញ្ចសែកស្អុយឲ្យនាងប៉ុន្តែអ្នកដែលចិញ្ចសែកស្អុយនោះគឺត្រូវបានជាប់ពន្ធនាគារបាត់ទៅហើយហើយនៅពេលបច្ចុប្បន្ននេះនាងគ្មានផ្ទះសម្រាប់រស់នៅទេនាងរស់នៅសត្វថ្ងៃផ្ទះដែលនាងរស់នៅនេះគឺអតីតផ្ទះរបស់នាងដែលដាក់បញ្ចាំឲ្យគេប៉ុន្តែដាច់ទៅហើយដោយគ្មានលុយលោះអ្នកនាងសុសុធារាបានបញ្ជាក់ទៀតថារឿងរ៉ាវដែរចំពេកបំលគេ គឺដោយសារតែបញ្ហាកូនចៅដៃជាកូនតុងទីនមានទាំងអ្នកសិល្បៈមានទាំងអ្នករកស៊ីតូចធំរហូតដល់មានទាំងអ្នករាជការមួយចំនួនដែលចំពាក់នាងរហូតមកទុននឹងពេលបច្ចុប្បន្ននឹងមិនចាញ់លុយសងជាដើមអ្នកនាងសូសុធិរាក៏បានបញ្ជាក់ទៅកាន់អ្នកនាងសូដានីតាផងដែររឿងរ៉ាវ50000ដុល្លារដោយនាងបញ្ជាក់ច្បាស់ច្បាស់ថាមានតែអ្នកនាងសូសុធិរាខ្លួនឯងនិងអ្នកនាងសូដានីតាតែប៉ុណ្ណោះ តើបដឹងច្បាស់ថាលុយនេះវាយ៉ាងម៉េចណេនាងសឿសក្ការក៏បានបញ្ជាក់ថាណេនាងសូដានីតាគួរតែមកសុំកម្ាតោចំពោះម្ដាយរបស់ខ្លួនពីព្រោះថាការនិយាយពន្លឺនេះពីសម្ដីមួយចំនួនជារឿងមិនសមហេតុផលដែលធ្វើឲ្យនាងនឹងមិនចង់បញ្ចេញឬក៏តតល់អ្វីជាមួយនឹងណេនាងសូដានីតាទេប៉ុន្តែនាងក៏អកល곤ដែរនៅពេលដែលម្ដាយរបស់នាងលាចាកលោកទៅណេនាងសូដានីតាបានចូលបន្ធចំនួន50ដុល្លារនោះ ពេលពន្យល់ជាមួយនឹងបញ្ហានេះបង្កយមានការចាប់អារម្មណ៍យ៉ាងខ្លាំងលើបណ្ដាញទំនាក់ទំនង់សង្គមនៅមួយរយៈចុងក្រោយនេះដោយចំណោបរមៀននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមដានទៀតសូម Subscribe និង Like